Nice TPU សួស្តីទាំងអស់គ្នាថ្ងៃនេះគឺយើងមកអានបកជាមួយនឹងម៉ាស៊ីន Print 3D model Ender Series S1 ហើយបើតាមពិតទៅវីដេអូនេះខ្ញុំថតចេញតាំងពីប្រហែលថ្ងៃចូលជាមួយអាទិត្យជាងហើយប៉ុន្តែទៅចេញបានចេញវីដេអូហើយសម្រាប់វីដេអូនេះគឺខ្ញុំនឹងធ្វើការ unbox និងតម្លើងម៉ាស៊ីនហើយនឹងធ្វើការ print ជាមួយនឹងប្រភេទជ័រ flexible ដែលគេហៅថាជ័រ TPU ចឹងសម្រាប់ម៉ាស៊ីននេះអ្វីដែល update ខ្លាំងគឺលើ extruder របស់វាជា direct extruder ដែលគេហៅថា direct extruder ឈ្មោះរបស់វាគឺប្រភេទថា Sprite Direct Extruder ការ accessory ដែលយើងទទួលបានដែលខ្ញុំឆែកនៅក្នុងបោកហ្នឹងគឺមានដូចជាសភៅណែនាំហើយជាមួយនឹងប្រដាប់ឈូសជ័រតកាប់ហើយអ្វីដែលថែមឲ្យលើសពីធម្មតាហ្នឹងគឺឃើញថាមានថែម limit switch មកមួយទៀតប៉ុន្តែសម្រាប់ limit switch នេះគឺយើងអត់ប្រើទេដោយសារតែម៉ាស៊ីននេះគឺគេប្រើជាមួយនឹង level auto ដែលគេហៅថា CR touch popularity បង្កើតនៅ CR touch ថ្មីនេះគឺដាក់នៅលើម៉ាស៊ីនហ្នឹងហើយអ្វីដែលយើងត្រូវតម្លើងបន្ថែមទៀតគឺមានដូចជាខ្ចៅហើយសម្រាប់ memory គឺយើងទទួលបាន 8G ជាមួយនឹង card reader ដែលយើងអាច copy នៅពេលដែលយើង slide file ហើយជាមួយនឹង nozzle ហើយជាមួយនឹងខ្ចៅផ្សេងៗចាឥឡូវនេះគឺយើងត្រូវការចាប់ផ្ដើមតម្លើងជាមួយចូលមកដល់ខ្សែអាក់សិតវិញម្ដងអញ្ចឹងជាមួយនឹងអាក់សិតរបស់ម៉ាស៊ីននេះគឺមានអាក់សិតរហូតដល់ទៅ2អញ្ចឹង motor ដល់ទៅ2ហើយសម្រាប់ជើង connector របស់អាក់សិតមកជាហៀងខាងឆ្វេងនេះគឺលយមែនតើគឺមាន port នៅខាងលើនឹងស្រេចហើយសម្រាប់ port នេះគឺមាន3 port ប៉ុន្តែអ្វីដែលយើងប្រើ connector ដែលយើងប្រើគឺប្រើតែ2ទេជាមួយនឹង sensor filament មួយទៀតអញ្ចឹងខ្សែ sensor filament តិចទៀតទាំងអស់គ្នាអាចឃើញថាយើងត្រូវដោតមិនចាឥឡូវនេះយើង connect ជាមួយនឹងអាក់សិតសិនសម្រាប់ Sprite extruder ប្រភេទថ្មីគឺយើងចាប់ជាមួយនឹងកន្លែងដាក់ក្បាលហ្នឹងគឺមានខ្សៅ4ថែមទៀតហើយយើងគ្រាន់តែចាប់តាមហ្នឹងមកអញ្ចឹងគឺងាយស្រួលមែនតើក្នុងការតម្លើងជាមួយនឹងម៉ាស៊ីននេះយើងតម្លើងតែតួហើយតម្លើងតែក្បាលជាមួយនឹង filament sensor ហើយ complete មួយទៀតគឺ screen អញ្ចឹងអ្វីដែលយើងតែធ្វើបន្ទាប់នេះគឺជាខ្សែសម្រាប់ connect ចូលទៅក្បាល print គឺក្បាលដែលយើងហៅថា Sprite extruder អញ្ចឹងគឺការ connect ជាមួយនឹងម៉ាស៊ីននេះគឺលយមែនតើសម្រាប់ខ្សែគឺមកទាំងសនំអញ្ចឹងហ្មងហើយយើងធ្វើការ connect មានដូចជា AX ហើយជាមួយនឹង sensor AX ចឹង sensor AX នេះនៅតែប្រើជាមួយនឹង limit switch ដដែលទេអត់មានទាន់ផ្លាស់ប្ដូរទេមួយទៀតហ្នឹងគឺខ្សែ filament sensor ហើយសម្រាប់ filament sensor នេះគឺយើង connect ជាមួយនឹង connector របស់យើងដែលនៅខាងលើនេះស្រាប់អញ្ចឹងគឺងាយស្រួលមែនតើសម្រាប់ខ្សែគឺអត់មានលក្ខណៈញ៉ៃទេ
ហើយអ្វីដែលចុងក្រោយគេដែលយើងអត់បានតម្លៃហ្នឹងគឺជា screen ចឹងសម្រាប់ screen នេះគឺដូចទៅនឹង Ender 3 V2 ដូចតែគ្នាទេចឹង screen នេះនៅដដែលគាត់ថាអ្វីដែលប្រើប្រាស់នៅក្នុង screen នេះគឺខុសគ្នាពីមុនអញ្ចឹងសម្រាប់អ្នកដែលធ្លាប់បានប្រើជាមួយ Ender 3 V2 ឬក៏ប្រភេទ screen មួយនេះគឺយើងនឹងបានឃើញនៅ function ចុចក៏ដូចគ្នាទេហើយអញ្ចឹង enjoy the video don't forget subscribe like ទាំងអស់គ្នាឥឡូវយើងយកជ័រ TPU ប្រភេទជ័រទន់មកដាក់ចូលម៉ាស៊ីនហើយបន្តមកទៀតចាំយើងធ្វើការ level ម៉ាស៊ីនសិនសម្រាប់ម៉ាស៊ីននេះគឺយើងនឹងធ្វើការ level ហើយជាទូទៅក្នុងការកាត់ជ័រយើងអាចកាត់ប្រឆាត់ចឹងណាឥឡូវយើងបន្តមកគឺយើងដាក់ចូលទៅក្នុង filament sensor ហើយបន្តមកទៀតគឺដាក់ចូលទៅក្បាល extruder សម្រាប់ក្បាល extruder នេះខ្ញុំតើបាន hit កម្ដៅទេអញ្ចឹងយើងអាចប៉ះវាបានមកស្រឡាញ់អញ្ចឹងគ្រាន់តែសោកចូលចោលយើងសិនទៅហើយបន្តមកទៀតយើងចូលទៅកន្លែង control ហើយយកពាក្យថា level ing ចឹងនៅពេល level ing នេះគឺ sensor ដែលហៅថា CR tag ហ្នឹងគឺនឹងធ្វើការ level ខ្លួនឯងវាស់ខ្លួនឯងទៅលើផ្ទៃ print ទាំងមូលចឹងវាស់មួយចំណុចទៅមួយចំណុចមួយចំណុចទៅមួយចំណុចហើយបន្ទាប់ពីវាស់ហើយអ្វីដែលយើងត្រូវធ្វើគឺគ្រាន់តែ offset គាត់ន័យថា offset កម្ពស់ដែលត្រូវ print គៀកហ្នឹងវាចង់បានគៀកប៉ុណ្ណាNice TPU ចឹងសង្ឃឹមថាបងប្អូននឹងចូលចិត្តដូចខ្ញុំចូលចិត្តអញ្ចឹងព្រោះថាវាពិសេសមែនតើអញ្ចឹងកុំភ្លេចជួយ like ម្នាក់មួយជើអរគុណច្រើនមែនតើបាយបាយជួបគ្នានៅវីដេអូក្រោយ